គណៈជនជាទីគោរពនៅព្រឹកថ្ងៃប្រហស្ទី28ខែកញ្ញាឆ្នាំ2023នាយរដ្ឋមន្ត្រីថ្មីនៃប្រទេសថៃលោកសេដ្ឋាថាវិសិនបានអញ្ជើញមកដល់រិទ្ធិនីភ្នំពេញហើយដើម្បីបំពេញទេសនាកិច្ចលើកការលើកដំបងនៅកម្ពុជាតបតាមការអញ្ជើញរបស់សម្តេចធិបតីហ៊ុនម៉ាណែតមានដឹកនាំទាំងពីរនិងបើកកិច្ចប្រជុំពិភាក្សានៅវិមានសន្តិភាព តបតាមការអញ្ជើញរបស់សម្ដេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកសេរិតាថាវីសិននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃបានអញ្ជើញមកដល់រដ្ឋធានីភ្នំពេញបំពេញទស្សនកិច្ចផ្លូវការលើកដំបូងនៅព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2023សម្ដេចធិបតីហ៊ុនម៉ាណែតទទួលបដិសណ្ឋារកិច្ចនាយករដ្ឋមន្ត្រីថៃនៅវិមានសន្តិភាពបន្ទាប់មក meeting ដឹកនាំទាំងពីរកម្ពុជាថៃបានចាប់ផ្ដើមកិច្ចប្រជុំពិភាក្សាការងារ និងកំពុងទៅទស្សនកិច្ចនៅកម្ពុជាលោកនាយរដ្ឋមន្ត្រីថៃនិងអញ្ជើញដាក់កម្ពរងផ្ការគោរពវិញ្ញាណក្ខន្ធនៅវិមានឯក្រាចនិងអញ្ជើញគោរពវិញ្ញាណក្ខន្ធព្រះករណារព្រះបាទសម្តេចព្រះនរោដមសីហនុព្រះបរមរតនកោដ្ឋអតីតព្រះមហាក្សត្រនៃប្រទេសរាជានិយកម្មកម្ពុជានៅមិនដូកព្រះបរមរូបនាយរដ្ឋមន្ត្រីទាំងពីរនឹងមានជំនួបទ្វេភាគីក្នុងកោបំណងកំណត់ទិសដៅសកម្មភាពដើម្បីធ្វើឲ្យកាន់តែស៊ីជ្រៅនិងពង្រឹងបន្ថែមនៃកិច្ចសហប្រតិបត្តិការលึกជ្រៅវិស័យដែលផ្ដោត ផលប្រយោជន៍ទៅវិញទៅមកនៅក្នុងក្របខណ្ឌទ្វេភាគីនិងពហុភាគីភាគីទាំងពីរក៏នឹងផ្លាស់ប្តូរទស្សនៈស្តីពីបញ្ហាដំបានក្នុងអន្តរជាតិដែលជាផលប្រយោជន៍ក្នុងក្តីបារម្ភរួមបន្ថែមពីនេះថ្នាក់ដឹកនាំទាំងពីរនឹងធ្វើការប្រគល់ទៅទូទៅនៅមជ្ឈមណ្ឌលសំចាត់នឹងស្ដានីតិសម្បទាសម្រាប់ជនរងគ្រោះដោយសារអំពើជួញដូរមនុស្សនិងក្រុមជនរងគ្រោះដូចទីទៀតដែលមានទីតាំងស្ថិតនៅក្រុងប៉ោយប៉ែតដែលជាកំណត់ប្ដូរផ្ដាមនៃកិច្ចសហប្រតិបត្តិការទ្វេភាគីលោកស្រីថាថាវិសិននិងអញ្ជើញ ទួតសម្ដេចការគូសម្ដេចដោយឡាយចំពោះសម្ដេចពិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្តេចទីនិងជាប្រធានប្រសិទ្ធិសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ប្រមហាក្សត្រនិងសម្ដេចមហារដ្ឋសភាธิការធិបតីខួនសូដារីប្រធានរដ្ឋសភាដំណើរទស្សនកិច្ចផ្លូវការលើកដំពងរបស់លោកនាយករដ្ឋមន្ត្រីស្រីថាថពវិសិនមកកាន់កម្ពុជានិងពង្រឹងបន្ថែមទៀតនូវចំណងមិត្តភាពជាប្រពៃណីនិងលើកកំពពោះកិច្ចសហប្រធបត្តការពហុវិស័យរវាង ប្រទេសទាំងពីរស្របតាមស្មារតីនៃការពង្រឹងភាពជាដៃគូដើម្បីសន្តិភាពនិងវិបុលភាពដែលផ្ដល់ផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជននៃប្រទេសទាំងពីរព្រមទាំងរួមចំណែកដល់ការលើកកម្ពស់សន្តិភាពស្ថិរភាពនិងវិបុលភាពក្នុងសហគមន៍អាស៊ាននិងអន្តរជាតិ